អបអរសាទរពុកម៉ែបងប្អូនដែលកើតឆ្នាំទាំង4នេះឆ្នាំថោះឆ្នាំរោងឆ្នាំមមែនិងឆ្នាំវកថ្ងៃសៅរ៍ទី25មេសានេះរាសីឡើងខ្ពស់ត្រដែតពុកម៉ែបងប្អូនដែលកើតឆ្នាំថោះរោងមមែពពែត្រៀមណាត្រៀមថង់លុយថង់ទ្របទទួលលៀបទទួលជ័យចំពោះកិច្ចការងាររកស៊ីផ្លូវចិត្តផ្លូវឆ្ងាយទទួលបានមានការជ្រុំជ្រែងយកចិត្តទុកដាក់ទទួលបានការជួយពីអ្នកចិត្តខាងពីអ្នកដែលមានអំណាចចំពោះការងារការរកស៊ីកិច្ចការងារវិញចំពោះការប្រកបកិច្ចការងារមានគេចាំជួយជំជ្រែងចំពោះក្រុមគ្រួសារចំពោះប្តីប្រពន្ធគូសកលវិញល្អកល្អឿនគ្នាយ៉ាងខ្លាំងណាដូច្នេះពុកម៉ែបងប្អូនដែលកើតឆ្នាំថោះឆ្នាំរោងឆ្នាំមមែឆ្នាំវកនៅថ្ងៃសៅរ៍ទី25មេសានេះសូមអបអរសាទរទទួលលាភទទួលជ័យនេះទាំងអស់គ្នាពុកម៉ែបងប្អូនដែលកើតឆ្នាំទាំងអស់នេះដើម្បីឲ្យកាន់តែពិសេសនោះសូមជួយ like ជួយ share ជួយ subscribe ផងណាពុកម៉ែបងប្អូនទាំងគ្នាគោរពលាអរគុណច្រើន។